យកទឹកសុតបន្តិចមកញ៉ាំផងទឹកសុតយកនំយកអីអូនពីញៀបដាក់លើតុមកច្រើនមកតិចតិចមកដល់ហើយទៅកណ្ដៅលោកកូនចាមកមីឡាយកូនអូនភីមកផ្ទះធំហ៎ចាឥឡូវម៉ាមីម៉ាមីនៅផ្ទះធំហ្នឹងតាម៉ាមីចាំបេប៊ីតាម៉ាមីម៉ាមីម៉ាមីពងយកកញ្ចប់នំអូនភីមកផងសន7ម៉ាមីពងនេះម៉ាមីនៅផ្ទះធំនេះម៉ាមីពងឡាយនេះម៉ាមីចាំបែបចាំអូនភីណាមកដល់ភ្លាមម៉ាមីមកមើលការងារភ្លាមហ្មងណាតែងាយរែនណាចាម៉ាក់និយាយលឿនម៉េចហ៎អូខេម៉ាមីនិយាយតិចក៏បានណាអូខេម៉ាមីចាំអូនភេងនៅផ្ទះធំចាអាឡូវនេះម៉ាមីណែម៉ាមីមានអីអូនណែអូនភេងហើយណែហើយមានណាគេយកអាវឲ្យម៉ាមីហាយទឹកអត់ម៉ាមីហាយទឹកមួយភីងខ្ញុំនឹងណាអូខេ See you soon babe See you soon កូនបាយបាយ See you soon I love you so much Okay Yeah See you soon bye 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 កូន See you soon ចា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 ំមកចាំនិយាយគ្នានេះអ៊ំពុំមិញចូលសួរម៉ាមីហីបានទេណាបាយបាយកូនបាយបាយ see you soon ម៉ាក់ម៉ាបាននេះ see you soon បាយបាយហាយបងស្រីចាសួស្តីសួស្តីបែបដងសួស្តីសួស្តីបែបដងសួស្តីជំរាបសួរបងស្រីចាជំរាបសួរជំរាបសួរបែបដងតាជួយសៀមម្នាក់មួយមកណោះមានស្នេហ៍តាមប៉ាត់ថ្ងៃនេះមកពីការងារមកពីការងារតោះបានសម្រាកទេបងប្អូនអើយចាក៏ហួសមកទៀតបងអូនចង់ជួយសៀងគ្នាម្នាក់មួយទៅណោះបែកក្តីស្រឡាញ់ឯនេះកូនបើអត់យកកូនបងមកទេបងមកតែម្នាក់ឯងទេអឺគាត់មកតាមផ្លូវគាត់ចេញពីផ្ទះមួយទៀតមកឯង
ណាបងប្អូននេះគួយនៅលំងក្រៅផ្ទះបងប្អូនមើលផ្ទះខ្ញុំលំងកពស្វាយទេឃើញទេលំងផ្ទះកពស្វាយដែរហើយតែយើងស្រឡាញ់ពណ៌ស្វាយណាបេះដូងតោះជួយសៀមម្នាក់មួយមកហាតាបងអូនអើយថ្ងៃនេះមកពីខេត្តហ៎ទៅយើងមកពីខេត្តទៅវារៀងស្លោកវារៀងស្លោកយើងថត5ថ្ងៃប្រហែលថ្ងៃនឹងថត5ថ្ងៃសួស្តីចាញ់សៀមមៃស្អាតណាស់ឡើងក្មេងស្មានតែ18អូយ43ឯបេះដូងជួយនេះជួយហើយទុយភ្នែកឯជួយអស់ហើយអូនមិនក្មេងឯងមិនស្នេអផ្ទះអូនបើលាបពណ៌ស្វាយដុតស្អាតអុយអត់ទេបងសំឡាញ់លាបពណ៌រៀងស្រាលស្វាយស្រាលលបងក៏ស្វាយស្រាលដែរព្រោះផ្ទះធំលាបស្វាយដុតវាអត់ស្អាតស្អាតវិញក្មួយស្រីឲ្យអ៊ំ40000រៀលអ៊ំអត់ណាស់អូយអ៊ំអ៊ំអ៊ំនៅទីណាអ៊ំមកយកមកអ៊ំនៅទីណាធ្វើម៉េចឲ្យអ៊ំបានអ៊ំដាក់លេខទូរស័ព្ទអ៊ំមកចាំខ្ញុំឲ្យគេយកទៅឲ្យអ៊ំតិចទៀតហែទឹកបងអូនហ្នឹងតាំងទៅហែទឹកដៅម៉ានថ្ងៃនេះចុះពីត្រជាក់ចេញពីស្រុកត្រជាក់មកស្រុកក្តៅហ្មងមកដល់នេះទៅថត5ថ្ងៃហ្មងក្តៅចាស់ហ្មងសាហាវដែរហ្នឹងតើបងប្អូនជួយសៀចាំយកទៅឲ្យបងប្អូនមើលសបងកពស្វាយទេបងកុំថាឡើយតែម្នាក់ស្រឡាញ់ស្វាយអញ្ចឹងហ៎បងពូរត់គាត់ទៅហើខាវស្អាតគាត់ទៅកម្មវិធីគេបងហើយទីមកគាត់ហើយអត់ចឹងហ៎រមយកលេខអ៊ំស្រីនោះអ៊ំឈ្មោះអ៊ំគៀវនោះឲ្យគាត់10ដុល្លារហេឡូជេសីកាចាំមកថ្ងៃណាចេញរឿងឲ្យហ្វេនមើលចង់មើលខាងណាអឺប្រហែលជាមួយអាទិត្យទៀតអូនយកមកកាត់សិនចាំមកថ្ងៃណាចេញអូអានពីរដងអូនអើយមកពីខេត្តនេះដល់កហើយចាក្តៅណាស់អូនអើយអូនស្អាតណាស់ចាអរគុណផ្ទះបងស្អាតណាស់អត់តោះអាចឲ្យមើលតោះខ្ញុំអីមើលតដិតតាមបង្រិតដែរឥឡូវនេះចាតដិតតាមគ្នាឥឡូវអឹមធ្លាក់ធ្លាប់ជួបចាយផ្ទាល់ហើយចាយជាមនុស្សសាមញ្ញណាស់ចាអរគុណច្រើនបេះដូងអរគុណចាយសាមញ្ញហ្នឹងឯងអូនចាយមានអីត្រូវមិនសាមញ្ញទៅមាសជាចរិតស៊ីនណាអូនសាមញ្ញចាសុំអឹមបញ្ជូរ100ចិត្តខ្ញុំឡាយឲ្យមើលក្នុងផ្ទះឲ្យមើលផ្ទះចាបងអូនជួយសៀងចាបងប្អូនខ្ញុំបញ្ជាក់ណាបងប្អូនថ្ងៃនេះខ្ញុំជ្រាបឡាយជូនបងប្អូនខ្ញុំលក់ផលិតផលជូនបងប្អូន
ថ្ងៃនេះបងប្អូនចំណាយលុយ20ដុល្លារបានស្លឹកឆ្នោត1.9កដោបងត្រូវការវាំងននអាចតតអូវាំងននកាត់ហើយអូនអត់នេះហេវាំងននបងកាត់ហើយហើយដូចសារអត់ទៀះតទៅហើយយើងត្រូវការកាត់ពីចង្ងាយអផ្ទះនេះអុកញ៉ាស្អាតណាស់អរគុណបងអរគុណខ្វះកន្លែងថតរឿងហ្នឹងបងណាទ្វារនោះធ្វើហើយបងប្អូនដោះចេញទៀតឥឡូវកែទ្វារថ្មីទៀតនិយាយថាខ្ញុំគឺបែបហ្នឹងអញ្ចឹងបានផ្ទះខ្ញុំធ្វើមិនចេះហើយបងប្អូនចាផ្ទះខ្ញុំគ្រាន់តែរវងហ៊ូហឺធ្វើពីបីដងហើយឥឡូវនឹងទ្វារទៀតអត់ពេញចិត្តឥឡូវដូរទៀតចាដកចេញធ្វើថ្មីទៀតធ្វើឲ្យកប់ចិនដែរណាបើនេះបើគុំតើឲ្យមើលបងអូនឃើញលបងពណ៌ស្វាយហ៎បងប្អូនអានេះទ្វារខ្ញុំទៅម្ដងនេះទ្វារតែខ្ញុំនេះទៅម្ដងទៀតដូរ2ដងហើយទ្វារតែខ្ញុំអត់ស្រឡាញ់ខ្ញុំដូរអត់ស្រឡាញ់ខ្ញុំដូរនេះខ្ញុំឲ្យបងប្អូនមើលតោះជួយ share ចាបងអរគុណច្រើនដែលអានខមមិនអួយបងអានទាំងអស់ក្នុងបេះដូងចាបងអានទាំងអស់នេះកន្លែងទូប្រុសរដ្ឋគុងសុំរៀបការរឿងមុនចាបងក្មេងទៅក្មេងទៅអរគុណច្រើនបេះដូងអរគុណឃើញឯងឃើញលបងពណ៌ស្វាយឯងនេះទៀតខ្ញុំចឹងហ៎បងអូននេះឃើញពីចង្ងាយទៅឃើញផ្ទះទូចខ្ញុំមិនសូវចេះដាក់ដែរហ្នឹងអរគុណក្មួយស្រីដែលចិត្តល្អចាស់អត់អីទេអូយបាក់ភ្លើងហើយបងប្អូនចូលចិត្តមើលបងស្រីជួយសេះបងម្នាក់មួយផងបែបដងចាផ្ទះយើងធ្វើមិនហើយទេដោយសារយើងធ្វើអត់ឈប់តែឥឡូវហ្នឹងប្រហែលជាហើយឯងចាព្រោះឥឡូវហ្នឹងត្រូវថាចង់អូយច្រើនរឿងគាត់ថាតើតន់យ៉ាងត្រូវតែហើយព្រោះយើងមានកម្មវិធីចិត្តដល់ថ្ងៃពិសេសស្អាតចាយស្អាតណាស់អរគុណបងបានចហួយចហួយញ៉ាំទៅស្រក់បងវ៉ាវអរគុណច្រើនអូនម្ចាស់បេះដូងអរគុណចានេះគាត់សួនបងអូនអើយអស់ចិត្ត100,000ដុល្លារគាត់សួនចាអីចណិតតោះតោះមកជប់មកទីសិនស្អាតណាស់អាយដលមកអានខមមិនទៅដល់ណាហើយកុំអាចចុចហួសខមមិនគេខំខមមិនអឺបកមកវិញបាត់ហ៎កុំផ្អាប់ពេលអានខមមិនសិនរឿងលើក្រោយថតនៅផ្ទះនេះដែរមែនអ្នកអង្គញាចាំតាមដានអ្នកអង្គនេះបងចែស្អាតអរគុណបងអីគេនេះបើសិនណប់ការមិនបានជួលហាងទេអូនហ្នឹងហើយបងផ្ទះធំខ្លាំងបងផ្ទះធំខ្លាំងមិនបាច់ជួលមិនបាច់អីទេស្អាតណាស់អាយដលអរគុណច្រើនអរគុណច្រើនណែវ៉ាវមិនបងមកកាមិនបងអត់មកខេសិនអត់ទេខេសិនទៀតទៀតខេទៀតអូណែបងប្អូននៅលបងក៏មានភ្លើងដែរមកវិញមកវិញកណ្ណាអត់ទៅមកកាន់ទៅមក
អូយនឹកនឹកមកមិនដែរកូនគួយសួរបោះអាត្រុកជើងចុះអាត្រុកជើងចុះដុកជើងកូនដុកជើងវ៉ាផ្ទះថ្មីនឹងម្ដុំណាអូនធំណាស់លបម៉ាក់ម៉ៃអស់កូនច្រើនបងស្អាតខ្លាំងណាស់ចែសួនមើលពេលរាត្រីស្អាតណាស់ស្អាតបងម៉ៃមើលតែលបងឯងមានភ្លើងមានអីទៀតបាទបងមើលតែលបងឯងមានភ្លើងមានអីទៀតឃើញហ៎មានភ្លើងមានអីទៀតបងបាទចាអត់ខ្លាំងអត់ចាំតិចទៀតខ្ញុំឲ្យទៅមើលអាងទឹកតោះបងប្អូនជួយឡាជួយសៀម្នាក់មួយបងតោះបាទជួយឡាជួយសៀម្នាក់មួយសិនណាបងបាទឯណានំតោះនំមកតាផ្ទះស្អាតមួយគ្មានពីរអរគុណច្រើនបងអរគុណច្រើនបងមើលលបងខ្ញុំអត់ដឹងសិននេះខ្ញុំខានមកយូរមើលលបងឯកັບសេរីចេញភ្លើងទៀតណាណាមានជំនាញសំខាន់ចឹងតោះបងបងជួយឡាជួយសៀមម្នាក់មួយតោះបងបងតោះបងឡាញបងបងជួយឡាជួយសៀមម្នាក់មួយតោះចាំតិចទៀតខ្ញុំដើរឲ្យទៅមើលអាងទឹកណាតិចទៀតខ្ញុំដើរទៅមើលអាងទឹកឥឡូវយើងមើលសួនឡើងចាយឈោសិននេះកប់ស្រីអស់តោះតោះសំណាងមនុស្សស្រីមានសមត្ថភាពអរគុណច្រើនបងអរគុណច្រើនឈូតបងអរគុណច្រើនបងអរគុណបាទក្តីសុខប៉ិតប៉ិតអរគុណច្រើនបងខ្លួនទូចទេចាយអូតែមិនថាការស៊ូការប្រឹងរបស់គាត់គឺធំធេងហ្មងធំខ្លាំងណាស់បងខ្ញុំពេលថ្ងៃណារៀងសែតអីខ្ញុំអង្គុយផឹកនៅនឹងក្បាលណាបាទតែនេះជូនពរសុខភាពល្អអរគុណបងឃើញចៃសៀវមីនៅក្រៅក្មេងសាហាវអរគុណច្រើនបងអរគុណស្អាតណាស់បងធំមកបងឲ្យភ្លើងស្មាននេះតើដាក់ភ្លើងថែមមកវារៀងជ្រេហើយម៉ោងយើងស្មាននេះហើយនោះបងបាទរៀងជ្រេហើយតែគាត់ថាវ៉ាវតែខ្ញុំអត់ទាន់ហើមកណាស់ទេបងប្អូនព្រោះអត់ទាន់ហើយអ្នកដោទ្វារនោះខ្ញុំដោទ្វារនោះឃើញទេបងអូនឃើញអត់ចាឲ្យមើលរូបចលាក់ធំមកមកណែមកហើយមកចាញ់កាន់នេះពេពេអូនពេញអូនពេញនឹកមកម៉េខែខែ12ហ្នឹងហើយបងប្អូនចាខែ12ហ្នឹងហើយឯម៉ាម៉ាពេញហើយកាក់គុំហ៎ហាអានេះអត់ឲ្យញ៉ាំមែនហិមអានោះឲ្យញ៉ាំចុះយ៉ាណែហើយនៅកូនអ្នកញ៉ាំនំបាទបងប្អូនណាថ្ងៃនេះខ្ញុំប្រម៉ូសិនជូន10នាក់បងប្អូនចង់បានអីខមមិនសួរណា10នាក់ចឹងមនុស្សគ្រប់គ្រប់គ្នាប្រាថ្នាចង់បានចាជូនពរឲ្យឆាប់បានដូចបំណងបងសេងឃ្យូជេសីកាអីក្មេងអីដូច10ដូចកុមារីអរគុណកូនអមស្អាតណាស់អរគុណស្ដាយណាស់ចែអើយថ្ងៃមុនអត់បានទៅយករង្វាន់អូនឯងនេះបងនេះគុនអូនឯងទៅណាអូនវាប្រទេសហើយចាំអីអីគេពើអានអញ្ចឹងហ៎ពៀងប្រទេសហើយចេះមើលអូយពៀងអីអូនសម្លាញ់អត់ទេអត់ពៀងទេបេះដូងឈ្មោះអីគេនងអត់ចេះអានទៀតអូនឈ្មោះអីអង់គ្លេសអូនចិត្តទេចិត្តដល់ថ្ងៃពិសេសហើយតែហើយសិនអត់ទាន់និយាយទេ
អឺព្រោះឲ្យខ្ញុំអត់ចូលចិត្តនិយាយឲ្យធ្វើអត់បានអញ្ចឹងខ្ញុំអត់និយាយមុននេះចាំពេលហើយចាំដល់ខ្ញុំនិយាយនៅភូមិគ្រឹះស្កំស្កែងហើយអ្នកបងអើយហេងហេងចាអរគុណច្រើនភូមិគ្រឹះអូនផ្ទះហ្នឹងអូនឡាញ់ផ្ទះបងក៏ស្អាតដែរចាចាបងចាតោះបងប្អូនណាអឺថ្ងៃនេះខ្ញុំប្រម៉ូសិនជូនបងប្អូនចំនួន10នាក់ហើយអ្នកដែលគាត់ទិញផលិតផលខ្ញុំគឺទទួលបានកាដូ20ដុល្លារទទួលបានសិលឹកឆ្នោត1ហើយខ្ញុំធ្វើការចាប់នៅផ្ទះធំចាទទួលបានម៉ូតូត្រីមសាំង25 1ទូរស័ព្ទ16 Pro Max 1ហើយមាន iPad មានលុយមានទូរទស្សន៍មានទូទឹកកកមានឆ្នាំងដំបាយមានម៉ាស៊ីនគៀបទឹកផ្លែឈើមានច្រើនរង្វាន់មែនទែនកងហាលចាំឲ្យឥឡូវក្មេងតាមចាអរគុណច្រើន Hello បងក្មេងអឺអរគុណច្រើនបេដងអឺនិយាយទៅគឺបងប្អូនចំណាយលុយហើយក៏នឹងប្រម៉ូសិនថែមជូនបងប្អូនទិញ1ថែម2ទិញ1ថែម2ទិញ1ថែម3ក៏មានដែរចាទិញ1ថែម2ទិញ1ថែម3ណាចាលំដាប់ស្ត្រីក្នុងប្រទេសអូយអរគុណច្រើនបេដងអឺបងចង់បានសាប៊ូលាងមុខបាត់មុននិងសាប៊ូកក់សក់បងអាសាប៊ូលាងមុខថ្ងៃនេះខ្ញុំប្រម៉ូសិនជូនបងមួយថ្ងៃសម្រាប់ពិសេសណាតែបងទិញឲ្យបងទទួលបានលក្ខណៈចាប់រង្វាន់មួយទៀតចា៎ហើយក្នុងការចាប់រង្វាន់ខ្ញុំអត់ទាន់បានជំរាបជូនបងប្អូនថ្ងៃណាទេដោយសារខ្ញុំរវល់ខ្លាំងខ្ញុំទៅចេញវិធតមកថតរឿងមកគឺខ្ញុំមកមើលការងារចា៎ Hello អូន Hello អាចា៎ Hello អូនអាសម្រាប់បងប្អូនឯគាត់ខ្ញុំតែនៅក្នុងពេលឆាប់ៗនឹងឯងដោយសារខ្ញុំអត់ទាន់មានពេលបងប្អូនថ្ងៃនេះខ្ញុំជ្រៀតឡាយព្រោះតែខ្ញុំទៅមកពីខេតខ្ញុំមកពិធតរឿងហើយខ្ញុំក៏ជ្រៀតចូលមកមើលការងារអញ្ចឹងខ្ញុំឲ្យកូនស្រីខ្ញុំបើក្រោយខ្ញុំដោយសារខ្ញុំរវល់អញ្ចឹងណាបងប្អូនអញ្ចឹងបងចង់បានសាប៊ូលាងមុខខ្ញុំបញ្ជាក់ជូនដល់បងណាសាប៊ូ Johnson គឺមួយដុំ27តែបងទិញថ្ងៃនេះចា3ដុំត្រឹមតែ3ដុំត្រឹមតែ25ដុល្លារបងទទួលបានសិលឹកឆ្នោត1បងទទួលបានសាប៊ូកក់សក់1បញ្ជាក់ណាបងណាចា3ដុំ25ដុល្លារបងទទួលបានសិលឹកឆ្នោត1សាប៊ូកក់សក់មួយឈុតបងខមមិនលេខកូត25បូក200 25បូក200ខ្ញុំតនីចាមុនសាច់មុនកាមុនខ្ទុះមុនកប់ស្នាមអុចខ្មៅគឺ 100% ណាចាសម្រាប់សាប៊ូ Johnson ចាសាប៊ូ Johnson Collagen អញ្ចឹងបងប្អូនឲ្យគាត់ចង់បានខមមិនលេខកូត25ហើយបងទទួលបានសិលឹកឆ្នោតមួយសិលឹកណាបងណាបងខមមិនលេខកូត25 225បូក200ចាបងឲ្យតញ្ញាហើយតទៅចាប់ឆ្នោតប្រយ័ត្នស្ដាយណាបងណាពីព្រោះអីខ្ញុំមិនបានតន់បានទិញខ្ញុំមិនតន់បានទិញពីព្រោះខ្ញុំអត់មានពេលបានពេលឡាយទេបងចាអស្គមណាចាពូកែថែរៀងណាអូយអូនសម្លាញ់ម៉ានថ្ងៃនឹងថតញ៉ាំច្រើនណាថតញ៉ាំច្រើនមែនតើចៅទៅចាយស្រក់ខ្លាំងណាអូនចាអចាំងសាក់3លៀងមុខសាប៊ូលៀងមុខបងខមមិនលេខកូន25បូក200 25បូក200បងសម្លាញ់ចា25ដុល្លារបានសាប៊ូ3ដុំចាឲ្យបានសាប៊ូកក់សក់មួយឈុតទៀតណាខ្ញុំហ្វ្រីសាប៊ូកក់សក់ជូនមកមួយឈុតទៀតគ្រាន់តែខមមិនលេខកូត25បូក200លេខទូរស័ព្ទទីតាំងឆាត់ចូលពេកខ្ញុំបញ្ជាក់ប្រាប់បងប្អូនខ្ញុំឲ្យតែមុខ10អ្នកមុខ10អ្នកទេខ្ញុំអត់អាចឲ្យច្រើនទេណាហើយជាពិសេសបងទទួលបានសិលឹកឆ្នោតគឺចាប់រង្វាន់បានម៉ូតូបានទូរស័ព្ទដៃ16 Pro Max និយាយទៅគឺបានកដូជាច្រើនរង្វាន់មែនតើចាហើយសិលឹកឆ្នោតបងប្អូនដឹងហើយថានៅប៉ុន្មានថ្ងៃទៀតខ្ញុំយកទៅតនេបន្តិចខ្ញុំនឹងចាប់ឆ្នោតជូនបងប្អូនចាពីជិតមុនធ្វើប៉ុនល្អបានជិតនេះមានសំណាងអរគុណបងអរគុណច្រើនអរគុណអ៊ំឥឡូវនោះខ្ញុំដោទ្វារនឹងទៀតបងប្អូនឃើញទេចាខ្ញុំដោទ្វារផ្ទះចេញទៀតព្រោះទ្វារផ្ទះខ្ញុំមុនរៀងទូចពេកអញ្ចឹងខ្ញុំដោចេញចាតើបងប្អូនចង់បានអីខ្ញុំប្រម៉ូសិនជួយគ្នាមួយអូនអត់មកទៅខ្ញុំប្រម៉ូសិនជូនបងប្អូន10នាក់
ចាអត់ឃើញចេញរឿងថ្មីអញ្ចឹងអូយអូនទៅមកដល់មិញទៅមកពីថតមិនថតភ្លាមបានភ្លាមឯអូនរឿងមួយមួយបើអឹមវីខ្លះគេថតទៅអូនមួយឆ្នាំអីបានផុសបានចេញនេះដោយសារយើងមានលុយយើងធ្វើរឿងខ្លួនឯងបានលឿនណាអូនព្រោះទៅមិនថតចប់ថ្ងៃមិញអញ្ចឹងអត់ទាន់ចេញភ្លាមភ្លាមឯអូនពិបាកណាក្នុងការថតក្នុងការធ្វើមិនមែនស្រួលដូចមាត់យើងចង់បាននេះបេះដូងចាមិនស្រួលដូចយើងចង់បាននេះអញ្ចឹងមិនថាយើងអស់លុយហើយជាពិសេសហត់ទៀតដូចអ្នកបងអញ្ចឹងដូចបងអញ្ចឹងធ្វើការថតហត់ណាអូនចាអត់មានពេលសម្រាកទេពេលដែលយើងមើលបន្តិចបន្តិចចប់ហើយយើងក៏អស់មើលតែអ្នកធ្វើវាហត់តែវាមិនមែនស្រួលវាពិបាកវាពិបាកអញ្ចឹងណាតោះអញ្ចឹងអ្នកដែលគាត់ចង់បានណាបងប្អូនជាទីស្រឡាញ់អ្នកគាត់ចង់បានសាប៊ូលាងមុខបាត់មុនបាត់ស្នាមអុចខ្មៅបាត់សរសៃក្រហមបងប្អូនកុំលេខកូដ25បូក225បូក200លេខទូរស័ព្ទពីខាងឆាត់ចុះពេកអត់ដាក់លេខកូដគឺអត់ទទួលបានទេណាហើយបានទទួលឆ្នោត1បានសាប៊ូ3ដុំបានសន្លឹកឆ្នោត1ហើយបានសាប៊ូកក់សក់1ចាឯណែប្រុសស្អាតធីរិតចំៃគាត់ទៅកម្មវិធីគាត់ទៅមើលកៅអៅរៀបចំកៅអៅស្អែកគាត់ទៅកម្មវិធីគេអញ្ចឹងណាចាអញ្ចឹងនិយាយទៅគឺពួកខ្ញុំគឺការងារវល់មែនតើចាអត់មានពេលទន្ទេទេពេលគឺឆ្លៀតបើអត់ឆ្លៀតអត់បានទេចាតោះអញ្ចឹងបងប្អូនជាទីស្រឡាញ់ណាថ្ងៃនេះសេរ៉ូមស្វាតមានស្តុកគេបងអស់ហើយខ្ញុំលែងយកចូលឲ្យដោយសារបងប្អូនចង់បានថោកបានថ្លៃរបស់ខ្ញុំគឺលៀបខ្ញុំប្រាក់ញុយនិយាយទៅគឺផលិតផលខ្ញុំផ្ដោតអ្នកប្រើអត់មានផ្ដោតទៅតំណាងចែកចាយទេចាខ្ញុំផ្ដោតទៅចំពោះអ្នកដែលប្រើអតិជនប្រើផ្ទាល់អញ្ចឹងឲ្យវ៉ាន់ខ្ញុំធ្វើដោយគេហៅថា credit ល្អល្អអញ្ចឹងពេលដែលខ្ញុំយកមកលក់បងប្អូនចង់បានថោកចង់បានថោកខ្ញុំលក់ឲ្យបងប្អូនបានតែខ្ញុំថាខាតគឺខាតខ្ញុំជប់យកចូលឲ្យបងលែងចូលឲ្យសរុំស្វាយដោយសារលក់អត់ចំណេញចំណាយលុយរាប់ម៉ឺនទៅធ្វើផលិតផលបើធ្វើអត់បានចំណេញតែខ្ញុំធ្វើដើម្បីអ្វីចំណាយពេលហត់ទៀតអញ្ចឹងលែងមានឯបងយកសរុំមេស្វាយជំនួសទៅចាព្រោះបងប្អូនភ័យច្រើនគាត់ចង់បានតែថោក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 ខ្ញុំយល់ថាបងប្អូនអត់មានលុយទេចង់បានរបស់ថោកបើសិនជាបងចង់បានរបស់ថោកគឺអត់មានរបស់ល្អទេចាព្រោះខ្ញុំអត់លក់តំណែងចែកចាយខ្ញុំអត់ត្រូវការជួល BA ដើម្បីគ្រាន់តែបន្ទុះថារបស់ហ្នឹងបងប្អូនខ្ញុំលក់ផលិតផល10ឆ្នាំបងប្អូនអាចស្គាល់ផលិតផលខ្ញុំឈ្មោះអីអត់ខ្ញុំមិនដែរនិយាយឈ្មោះផលិតផលខ្ញុំផងចាខ្ញុំផ្ដោតទៅលើអ្នកដែលគាត់កំពុងតែមើល live ខ្ញុំអ្នកដែលគាត់ប្រើចាអញ្ចឹងខ្ញុំត្រូវការរបស់ដែលលេខ1ដែលស្តង់ដាខ្ញុំក៏ប្រើខ្ញុំអត់ដូចខូចកិត្តិយសខ្ញុំទេអញ្ចឹងបងប្អូនដែលគាត់ទិញគឺប្រើដឹងត្រូវ 100% ហើយខ្ញុំចង់និយាយអញ្ចឹងណាចាហើយបើបងប្អូនចង់ទៅថោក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 បងពេលខ្លះខ្ញុំប្រាប់ថាខ្ញុំលក់ខាត់គេអត់ជឿទេចាវាមិនដែរថាអូយលក់ផលិតផលខាត់យេមិនមែនខ្លួនខ្ញុំអត់ដឹងទេបងព្រោះខ្ញុំអត់យករបស់ដែលអត់ខ្ញុំមកលក់ទេខូចកិត្តិយសខ្ញុំខូចកិត្តិយសខ្ញុំព្រោះយើងផ្ដោតទៅអ្នកប្រើបងមិនប្រោតទៅលើតំណែងទេចាបានអីប្រើអូនបងប្រើសរុបមេស្វាយដែរបងចាមេស្វាយក៏ល្អដែរតែបើមេស្វាយបងប្អូនទៀមទាច្រើនពេកក៏ខ្ញុំលែងមានទៀតដូចគ្នាព្រោះខ្ញុំជប់យកចូលមកច្រើនរដ្ឋផលមែនទែនហើយសួរថាលក់បណ្ដាច់មែនអត់ទេបងបងដឹងឯងបងម៉ូយខ្ញុំរាប់ឆ្នាំបងដឹងឯងថាផលិតផលខ្ញុំបងឯងសួរដាច់ stock គ្រប់ពេលវេលាចាអត់មានតំណែងចែកចាយទេប៉ុន្តែហេតុអីអវ៉ាន់វាមិនដែរថាមានអវ៉ាន់ហើយមិនលក់ទេបងចាអវ៉ាន់ខ្ញុំលក់ដាច់ដោយសារលក់ដែរជាមួយអ្នកអ្នកគាត់ប្រើផ្ទាល់ដូចបងអីចឹងណាបងដឹងឯងបងដែរទៅទិញតំណែងចែកចាយខ្ញុំពីណាចាឥឡូវខ្ញុំផ្ដាច់តំណែងអីអត់មានទេចាខ្ញុំព្រោះខ្ញុំបើលក់ឡើងថោកថោកអញ្ចឹងខ្ញុំអត់លក់ឲ្យតំណែងខ្ញុំពិបាកដោយសារខ្ញុំអត់ទេចាខ្ញុំអត់ទេអំបងសរុំសរុំមេស្វាយតុងសុកជាមមានអូនសម្លាញ់ចាមានប៉ុន្តែមក10វាតម្លៃ55 6 សិនសល់35បងថែមសាប៊ូកក់សក់ឲ្យអូនមួយ
ចាបងថែមសាប៊ូលាងមុខឲ្យអូនមួយចុះពីរមុខថែមពីរមុខ35ចាចង់បានអូនខមមិនលេខកូដ35បូកក្រេ1 35បូកក្រេ1សួស្តីជំទាវប្អូនសុខសប្បាយទេសុខសប្បាយបងប្រុសជាទីស្រឡាញ់ដឹងបងប្រុសនិងបងស្រីឃើញរូបប្រុសដាក់ហៅបងប្រុសទៅចាអញ្ចឹងមេសប្បាយតងសុខជាខ្ញុំប្រាប់បញ្ជាក់ប្រាប់បងប្អូនណាว้าวพี่จูดมั้ยว้าวจูดนะสบู่กอกสอกจ่ายละอปรางนะนิยายปัดอกคนจรเบดงปรา7ឆ្នាំហើយឃើញឯងបងដោយសារប្រា7ឆ្នាំបងខ្ញុំផ្ដោតទៅលើអតិជនអ្នកដែលប្រាខ្ញុំអត់ផ្ដោតទៅលើអ្នកដែលកាត់តំណែងដាក់កាត់អវ័នខ្ញុំទៅលក់ទេអញ្ចឹងខ្ញុំត្រូវការធ្វើអវ័នដែលល្អតែស្ដង់ដែរប្រើមួយដឹងមួយចាអូនពីរអ្នកបងរត់សំដែងបានល្អណាស់បងមើលរហូតចាអរគុណច្រើនបងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានសេរ៉ូមមេស្វាយតុងសុកជាមមួយប្រអប់តម្លៃម្ដងមួយប្រអប់55ប្រមូសិន35កាត់ប្រមូសិនឲ្យឆ្ហើយចាំផ្ញើអ្នកមីងអញ្ចឹងសម្រាប់មេស្វាយតុងសុកជាមម្ដងតម្លៃ55ប្រមូសិន35ខ្ញុំថែមសាប៊ូលាងមុខឲ្យមួយខ្ញុំថែមសាប៊ូកក់សក់ឲ្យមួយចាអញ្ចឹងអស់35បាន3មុខហើយបានលក្ខណៈមួយទៀតចាប់កដោចាប់រង្វាន់ណាបេះដូងចាបេះដូងមកកូនមកកូនផ្លៃខ្ញុំនេះកូននេះមកនេះមើលនេះនំកូនហ្នឹងហេមអឺនេះកូនហ្នឹងមកនេះហើយអូនញ៉ាំមកសក់ណាឯងកូនហេឡូអំពុមេហេឡូអំពុមេមកនេះសិនបេប៊ីលឿនចាំមកមីទៅហាយទឹកមួយលឿនមកស៊ីបូសូបូសិនមើលឿនបេបបេប៊ីកូនមកមកមណប់បញ្ចិតមកកូនមាសកូនពេញមកចាប់ពេលដងធំត្រៃធំប្រមាណមកហាក់មកជំរាបសួរអំពុមេដៃធ្វើម៉េចដៃដៃធ្វើម៉េចដៃដៃអូនធ្វើម៉េចជំរាបសួរអីសួរបួមើជំរាបសួរអំពុំមីងអូយអោនលំទុនមកកិនប៉ះអោនអត់សាំមកនងទៀតពុំពុំពុំមីងចាំទៅតើទៅមើលតើតាមកមីទៅលហើយខេដាក់លេខកូដណាបងប្អូនណាដាក់លេខកូដ35ការ៉េ1 35ការ៉េ1ចាហើយទទួលអ៊ុយមួយមេឃអស់ដូចកណូហើយបងប្អូនទទួលបានសន្លឹកឆ្នោតមួយសន្លឹកទៀតណាអឺបងរត់ក៏ទៅរៀបចំកៅអៅស្អែកគាត់កម្មវិធីគេចាអ្នកដែលធ្លាប់ប្រើគួរតែប្រើព្រោះប្រតិផលជំទាវប្អូនប្រើទៅល្អប្រសិទ្ធភាពល្អព្រោះខ្ញុំប្រើផ្ទាល់អរគុណច្រើនបងសម្ដែងចាផលិតផលខ្ញុំគឺខ្ញុំអត់ឲ្យខូចកិត្តិយសទេចាអញ្ចឹងបងប្អូនឲ្យគាត់ចង់បានខមមិនលេខកូដ35ការ៉េ1 35ការ៉េ1លេខទូរស័ព្ទទាំងឆាត់ចូលពេងចាហើយទទួលបានសិលឹកឆ្នោត1ហើយខ្ញុំបញ្ជាក់ណាសរុបនឹងទៅដល់ភ្លាមប្រើភ្លាមអត់ពេញចិត្តដូចយកលុយវិញហើយសរុបនឹងជួយគេជួយប្រកាសកាបបាភាពជាជ្រួញឲ្យមុខយើងក្មេងជាងវ័យចាហើយជួយព្យាបាលមុខជុំឲ្យការពារកម្ដៅថ្ងៃខ្ញុំថត5ថ្ងៃបើអត់មានសរុបនឹងគឺទៅលេងរួចហើយថត5ក្តៅនៅសុខសេអញ្ចឹងបងប្អូនសរុបនឹងគឺប្រើទីមួយមុនគេបង្អស់ប្រើបានទាំងយប់ប្រើបានទាំងព្រឹកវាមានជាតិការពារហើយយកទៅដល់ភ្លាមហើយភ្លាមអត់ពេញចិត្តដូចយកលុយវិញភ្លាមខ្ញុំអត់ចាំបាច់ប្រើ2ថ្ងៃទេសម្រាប់ខ្ញុំណាចាហួយចាហួយបង3ប្រអប់តម្លៃ45មកប្រអប់មាន10កញ្ចប់តូចបញ្ជាក់ណាបងសម្លាញ់ខ្ញុំអត់បានលើកអវ៉ាន់នេះជាខ្សែខន្តិអភ័យទោសដោយសារអវ៉ាន់ខ្ញុំនៅផ្ទះមួយទៀតខ្ញុំមកនេះគឺខ្ញុំកូនចៅដឹកអវ៉ាន់ម្លានខ្ញុំមកនេះទៅជាមួយសិនិតមួយអីដើម្បីខ្ញុំមកមើលការងារអឺសម្រាប់ចាហួយយើងមួយប្រអប់មាន10កញ្ចប់
ចាអញ្ចឹង3ប្រអប់វាមាន30កញ្ចប់តូចបងចង់ស្រក់បងញ៉ាំថ្ងៃ2កញ្ចប់ណាថ្ងៃ1ល្ងាច1ចាអឺ3ប្រអប់តម្លៃ45ដុល្លារតែនៅពេលឥឡូវខ្ញុំលក់3ប្រអប់27បងខមមិនលេខកូន27ការ៉េ27ការ៉េ5 27ការ៉េ5ចាខ្ញុំប្រម៉ូសិននៅថ្ងៃនេះបងទទួលបានសិលឹកឆ្នោត1ខ្ញុំថែសាប៊ូកក់សក់ជូនបងមួយឈុតអញ្ចឹង27ដុល្លារបងទទួលបានចុះហួយ3ប្រអប់27ណាបងស្រោចទន់ណា27ដុល្លារបងទទួលបានសិលឹកឆ្នោតមួយសិលឹកបងទទួលបាន27បងទទួលបានចុះហួយ3ប្រអប់ចាហើយទទួលបានសាប៊ូកក់សក់1ហើយទទួលបានសិលឹកឆ្នោត1ចាអញ្ចឹងបងចង់បានបងកុំលេខគប់27ការ៉េ5បូកការ៉េ5 27បូកការ៉េ5ហើយខ្ញុំបញ្ជាក់ណាចុះហួយខ្ញុំបើញ៉ាំមិនស្រក់ខ្ញុំអត់ខ្ញុំធានាដូរជូនលុយវិញខ្ញុំមានទំនួលខុសត្រូវខ្ញុំអត់ដូចគេទេចាព្រោះខ្ញុំក៏ញ៉ាំចុះហួយដែរអញ្ចឹងបងប្អូនរាល់បញ្ហាប្រវត្តិបត់ជើងទល់លមួកញ៉ាំតាមចិត្តកុំឲ្យថាអូខ្ញុំអត់ហ៊ានញ៉ាំអាហារខ្លាច់ធាត់បងប្អូនគិតខុសហើយត្រូវតែញ៉ាំសេនិតយកខោខ្លេមកឲ្យចាយធ្លាកហើយនឹងអាវមានប៉ុងខ្មៅស្រាប់បាទឬក៏អីសក៏បានដែរអាខ្មៅក៏បានដែរមួយខោខ្មៅនឹងមួយតុកមួយកូនតិចចាបងអើយមិនបាច់ដាក់លេខទូរស័ព្ទទេបងគ្រាន់តែដាក់លេខកូន27ការ៉េ5 27ការ៉េ5លេខទូរស័ព្ទទីតាំងឆាតរងពេកចាព្រោះឲ្យខ្លាចចោលតាកតងទៅបងសម្លាញ់អរគុណបងហើយទទួលបានសិលឹកឆ្នោតមួយទៀតបងទិញឲ្យហើយតែខ្ញុំចាប់ឆ្នោតឲ្យលេងមានហើយអូមេស្អាតមែនបងប្អូនខ្ញុំមានអារម្មណ៍ថាមេឃដូចកណូចឹងក្រោយខ្នងខ្ញុំចាអញ្ចឹងខ្ញុំបញ្ជាក់ប្រាប់បងប្អូនជាទីស្រឡាញ់អរគុណណាចាទិញឲ្យហើយយើងទទួលបានសិលឹកឆ្នោតឲ្យខ្ញុំហ៊ាននិយាយថាទូជាទឹកនំផ្អែមទឹកនំប្រៃក៏ញ៉ាំបានដែរចុះហួយខ្ញុំគឺរបស់ប្រទេសជប៉ុនចាប៉ះពាល់សុខភាពប្រទេសជប៉ុនគេអត់ផលិតឲ្យទេបងមិនរបស់ថៃរបស់អីទេណាចុះហួយគឺរបស់ប្រទេសជប៉ុនចាអញ្ចឹងបងប្អូនជាទីស្រឡាញ់ខ្ញុំញ៉ាំរាល់ថ្ងៃបើប៉ះពាល់ខ្ញុំមុនហើយចាអញ្ចឹងបងប្អូនទិញឲ្យហើយណា27បានចុះហួយ30កញ្ចប់តូច3ប្រអប់ធំស្មើនឹង30កញ្ចប់តូចបងបានសាប៊ូកក់សក់សាប៊ូកក់សក់ខ្ញុំមិនចុះ25ហើយបងដូចបានរបស់តទេហើយបងបានសិលឹកឆោតចាប់9ទៀតណាបងសម្លាញ់ណាចាអញ្ចឹងបងប្អូនដែលចង់បានខមមិនលេខ27បូកការ៉េ5 27បូកការ៉េ5លេខទូរស័ព្ទទីតាំងឆាត់យកពេកតោះតែញ៉ាំហើយបេះដូងតោះអត់តន់ហើយអូនទៀះចាយខ្វះលុយឲ្យជាងចឹងអត់មានលុយធ្វើទុកចោលអើចែនិយាយលេងអូនខែក្រោយនោះហើយឯងចែលេយក1យកលេខ្លួនក៏លេមុខអូនតែញ៉ាំហើយណាប្រម៉ូសិននឹងថ្ងៃនឹងចាប់9ហើយលេមានការថែមអញ្ចឹងទៀតហើយដោយសារការចំហាយសល់នេះដោយសារខ្ញុំប្រម៉ូសិនពេលដែលបន់អំទុកចាអញ្ចឹងតិចទៀតពេលដែលខ្ញុំចាប់កដោហើយគឺលេមានឯបេះដូងចាខ្ញុំចាប់ឆ្នោតហើយលេមានឯណាចាញ៉ាំចុះហួយហើយស្រក់បាន6គីឡូហើយបងវ៉ាវនិយាយទៅគឺបងបងតនីជូនអូនសម្រាប់ចុះហួយមួយគឺ 100% បើមិនស្រក់អត់យកលុយទេទាំងប្រុសទាំងស្រីមានក្បាលពោះធំញ៉ាំទៅអត់ខុសទេចាទាំងប្រុសទាំងស្រីញ៉ាំទៅអត់ខុសទេមានក្បាលពោះមានអីណាចាហើយមួយទៀតបងប្អូនឯងគាត់ចង់បានបងប្អូនឯងគាត់ចង់បានលេលិបមុខពេលយប់ហ៎ចាបងប្អូនឯងគាត់ចង់បានលេលិបមុខពេលយប់ចែសរុំស្វាយលក់មិនអត់មានទេបេះដូងមានតែមេស្វាយទងសុកជាមប្រាទៅល្អជាងមេសំអឹមប្រាទៅល្អជាងសរុំស្វាយទៀតពីព្រោះវាជួយបដកោសិកាចាវាជួយបដកោសិកាហើយវាជួយការពារកម្ដៅថ្ងៃទៀតណាមេស្វាយទងសុកជាមមកដល់តម្លៃ55 9035មិនចាប់បេះដូងហើយបងថែមសាប៊ូលាងមុខអីមួយបងថែមសាប៊ូកក់សក់អីមួយថែមពីរមុខហើយថែមស្លឹកឆ្នោតមួយទៀត
បងប្រតនាចាយគាត់ទៅរកកាអាកម្មវិធីគេស្អែកចេះយកលេ1ស្វា1មិនយកលេ1ស្វា1 25ដុល្លារអូនតម្លៃពេញ35លេមួយកំប៉ុង35ប្រមូសិនសម25បានលេមួយកំប៉ុងស្វា1ចាបានលេមួយកំប៉ុងស្វា1 25ដុល្លារហើយបានសន្លឹកឆ្នោត1បេដុងណាចាអូនចង់បានខមមិនលេខគុំ25ក្រេ9 25ក្រេ9ចាហើយឲ្យសាប៊ូដោះខ្លួនមួយដបទៀតណាបេដុងចាថែមសាប៊ូដោះខ្លួនមួយដបទៀតអឺកពូសរុំពេលព្រឹកកពូសរុំពេលព្រឹកមេសវាយតុងសុកជាមបេដុង35តម្លៃ35គឺទទួលបានមេសវាយតុងសុកជាមួយទទួលបានសាប៊ូលាងមុខមួយហើយនឹងទទួលបានសាប៊ូកក់សក់មួយអស់តែ35ដុល្លារទេចំណេញខ្លាំងណាស់មិនចាប់បេដុងហើយទទួលបានច្រកឆ្នោតមួយទៀតណាចង់បានខមមិនលេខកូ35ក្រេ1 35ក្រេ1លេខទូរស័ព្ទទីតាំងឆាត់យោភេចាចង់ឃើញចាស់ស្វីតទៀតជួយសៀបេដុងខ្ញុំប្រហែលមើលតាបាទអញ្ចឹងសម្រាប់បងប្អូនឯគាត់ចង់បានលេលៀបយប់លេលៀបយប់ខ្ញុំមកខ្លងវាចំណោះវាលៀបបាន3ខែឡើងលើតម្លៃ55ដុល្លារតម្លៃ55ប្រម៉ូសិនជូនបងប្អូននៅសល់ត្រឹមតែ35ទេ35បានសាប៊ូកក់សក់មួយសាប៊ូយុនសិន1ចាខ្ញុំថែមឲ្យពីមុខណាសាប៊ូកក់សក់មួយសាប៊ូយុនសិន1ចាតម្លៃ35បេដុងណាចាតម្លៃ35តាមឲ្យពីមុខបេដុងហើយបានសន្លឹកឆ្នោតមួយទៀតហើយបើសិនជាបងប្អូនយកអស់40បានសន្លឹកឆ្នោត2យកអស់60បានសន្លឹកឆ្នោត3ចាអញ្ចឹងស្ដាប់បាននេះមិញណាដូរប្រម៉ូសិនឲ្យអ្នកមីងហងម្ដងទៀតចាអញ្ចឹងបងប្អូនជាទីស្រឡាញ់ណាលេលៀបយប់ខ្ញុំបញ្ជាក់ណា35បានលេលៀបបាន3ខែមកខ្លង50ក្រាមឡើងលើ1ទទួលបានសាប៊ូកក់សក់1ហើយនិងសាប៊ូលាងមុខ1ចាបងប្រុសតាណាបងប្រុសគាត់ទៅរកកៅស្អីកម្មវិធីញ៉ាំចុហួយចាយហើយស្រក់ពុតពុតពីមុនអលឥឡូវអេះហើយចាយអរគុណអូនចាថតចប់នៅអូនមីអឺឥឡូវកំពុងកាត់ទៅមកដល់ថ្ងៃមិញបងប្រហែលជានៅថតបងថ្ងៃទៀតប៉ុន្តែចាំមើលសិនចាព្រោះអីយើងអត់ទាន់ដឹងទេបើសិនជាហើយក៏យើងឆាប់ផុសឲ្យបងប្អូនមើលអញ្ចឹងណាព្រោះល្អមើលខ្លាំងចាអញ្ចឹងបងប្អូនឯកត់ចាំបានលេលៀបយប់ណាខមមិនលេខកូដ35ក្រេ2 35ក្រេ2ហើយបើសិនជាយកលេខខ្លួន2កំប៉ុងអូនសម្លាញ់ខមមិនលេខកូដ45បើនេះថា2កំប៉ុង50បងបញ្ចុះឲ្យ5ដុល្លារនៅសល់45បានលេ2កំប៉ុងបានស្ប៉ា2កញ្ចប់បានសាប៊ូកក់សក់មួយសាប៊ូដោះខ្លួន1ចាហើយបានសន្លឹកឆ្នោត2សន្លឹកយ៉ាយ៉ាបានសន្លឹកឆ្នោត2សន្លឹកបញ្ជាក់ណាបានសន្លឹកឆ្នោត2សន្លឹកបានលេលៀប45បានលេ2កំប៉ុងស្ប៉ា2កញ្ចប់សាប៊ូកក់មួយសាប៊ូដោះខ្លួន1ហើយនៅសន្លឹកឆ្នោត2សន្លឹកបងប្អូនចង់បានដាក់លេខកូដ40ក្រេ9 40អស់45ក្រេ9 45បូកក្រេ9លេខទូរស័ព្ទទីតាំងឆាត់យកផេកតោះខ្ញុំដូរកៅអៅមួយទឹកបងអូនអើយមួយទឹកមួយកូនតិចសិនមកមេពីក្រោយហ៎ឡើងឃីវល្អងស្អាតមែនបាននេះសនុតអូញ៉ាំញ៉ាំដល់នេះចៃនេះក៏តាន់បានសម្រាប់ហ៎តោះបងបងជួយឡាជួយសៀម្នាក់មួយតោះបងតោះតោះនេះតោរបស់គេចាំបានអីសួរមកបាទតោបងបងជួយឡាជួយសៀម្នាក់មួយតោបងតោលឿនលឿនជប់ចាយតោអូយមកតអីមកអង្គុយមកតោះបងជួយឡាជួយសៀមម្នាក់មួយតោះបងតោះលឿនលឿនបងចង់បានអីឆ្ងល់អីខមមិនមកណា
ចែថ្ងៃណាចាប់រង្វាន់ឆាប់ឆាប់ហ្នឹងហើយបងចាប់នៅផ្ទះធំហ្នឹងចាប់នៅផ្ទះធំបាទចាប់នៅផ្ទះធំហ្នឹងបាទស្អាតណាស់បងស្រីអរគុណច្រើនបងអរគុណច្រើនតើបងតោះបងជួយឡាជួយ share សិនមកចាំហើយខ្ញុំនាំបងបងទៅមើលឡាញអាងទឹកបាទទៅមើលឡាញអាងទឹកហើយទៅមើលខាងក្នុងថាស្អាតប៉ុណ្ណាមើលតើសួនក៏ស្អាតដែរបងតោះបងបងចង់បានលេលៀបខ្លួនបងបងនេះមកណាបងបងបងចង់បានអីបងបងកំងនឹងមកបងបាទបងបងចង់បានអីកំងនឹងមកចាំខ្ញុំលើកជូនណាបងណាតោះលឿនលឿនតោះបងបងជួយឡាជួយសៀមម្នាក់មួយតោះបងតោះបងបងណាមិញរលេលៀបខ្លួនណាបងតោះបងបងចង់បានលេលៀបខ្លួនបានលេពីកំប៉ុងណាបងបងណាតោះតាម5ក្រេ2អរគុណច្រើនបងអរគុណច្រើនបងយកឲ្យបងបាទលេលៀបមុខបងចង់បានលេលៀបមុខបងដាក់លេខកូដ35ក្រេ2 35ក្រេ2តោះបងតោះចង់បានលេលៀបខ្លួនបងសម្លាញ់ញ៉ៃលេលៀបខ្លួន1គីឡូ70បងយកឥឡូវចោះសោជូនបង1គីឡូបើបងយក1គីឡូ45ណាបងណាតោះ1គីឡូ45បងសម្លាញ់តោះ40សាប៊ូកក់សក់មួយឈុតសាប៊ូដោះខ្លួនមួយដបស្លឹកឆ្នោតមួយស្លឹកតោះជួយឡាជួយសៀបងទៀតបានឃើញបងសម្លាញ់បាទជួយឡាជួយសៀទៅទៀតបានឃើញតោះបងតោះហើយខ្ញុំថែមស្ប៉ាឲ្យបងពីរបងសម្លាញ់ស្ប៉ាស្បែកស្បែកបងអាប់ស្បែកបងក្រឺតក្រើមិញហ្នឹងអត់ទេណាអានេះបកអានេះចេញបាទមានតែអានេះមួយអានេះមួយអានេះមួយអានេះចាណូអូមែនបោះចាតោះបើបងចង់បាននេះឆ្ងល់អីខមមិនមកចៃមានបានមើលឡាយអត់ស្គាល់ហងបងណាគេលវលបងអើយទៅមកពីខេតនេះមកដល់ព្រៀមបើកឡាយបើកអីចាយគាត់ទៅថតរឿងហ៎បងហើយកាងារគាត់ក៏គុកទៅគុកដីនេះមកមើលផ្ទះមកមើលអីតោះបងជួយឡាជួយសៀតោះលឿនលឿនបងមកបងចង់បានអីឆ្ងល់អីខមមិនមកណាបងណាចង់បានអីឆ្ងល់អីខមមិនមកបងអូនលើកជូនតោះបងតោះវឺតវឺតតោះចាំតិចទៀតចាំញោមចាំនាំទៅមើលខាងក្នុងហើយឡែងអាហែតឹកចៃតិចទៀតគាត់ទៅហែតឹកឲ្យបងសម្លាញ់បាទតិចទៀតគាត់ទៅហែតឹកមកអូនភិញភិញអីនៅខាងក្រោយបាទចៃដោកអាវសិនបងបងណាចៃដោកអាវសិនតោះចាំបងចង់បានអីឆ្ងល់អីខមមិនមកចាំញោមលើកជូនលេលៀបខ្លួន1គីឡូ70បងយកឥឡូវចោះសោះជូតបង1គីឡូ45ណាបងណា1គីឡូ45តែបងយកកន្លះគីឡូ25ចាំបងយក1គីឡូមកទៅបង45ដុល្លារថែមសាប៊ូកក់ឲ្យបងមួយឈុតស្ប៉ាស្បែកពីរកញ្ចប់ដោះខ្លួនមួយស្លឹកឆ្នោតមកស្លឹកបងសម្លាញ់ណាតោះលឿនលឿនចាំបងចង់បានឲ្យឆ្ងល់ឲ្យខមមិនមកបងញុំលើកជូនបាទថ្ងៃនេះដាក់ជូនតម្លៃពិសេសពួកឲ្យខាន់ឡាយជូនបងបងហ៎ចឹងទៅខាងបងខ្លះគាត់នឹកចែខាន់ឃើញចែយូខាន់អីយូចឹងទៅឥឡូវបងមកចែមកវិញឲ្យបងបាទតោះវឺតវឺតមកបងងើយស្បែកបងឯងគ្រឹតគ្រើមមកក្រោយបងឯងស្ប៉ាបាទបងស្ប៉ាមួយស្ប៉ាហ្នឹងណាទុកត្រឹម10ទៅ15នាទីបងទុកដោះឲ្យលាងទឹកចាញ់ពនីថាអត់មានក្លិនអត់ឈួលហើយស្បែកបងថ្លាល្អហ្មងបាទបងស្ប៉ាឲ្យបងលាបមួយឡេល្អខ្លាំងមែនតើបងសម្លាញ់ល្អខ្លាំងមែនតើចឹងបងចង់បានឡេបងដាក់លេខកូដ45បងដាក់លេខកូដ45ការ៉េ9 45ការ៉េ9ទៅបងសម្លាញ់ចង់លឿនលឿនបាទវឺតវឺតមកបងតោះតិចទៀតដាក់ភ្លើងពូលើហើយមើលឡែសិនណាមិនពេលទៅមើលអ្នកណាទេហៅទៅពេលជួអាចម្បានផងតន់មួយទឹកហងជាចាយមិនពេលតនេណាតាមបានជីវិតគេដូចបង
មួយថ្ងៃដឹងគេថាលុយចេញមិនអានចូលមិនអានត្រូវញ៉ាំអីថ្ងៃហ្នឹងដល់ពេលខ្ញុំតាក់មិនតបបានខ្ញុំតាក់ហ្នឹងនេះដនខែតោះលឿនលឿនបងបងចង់បានអីឆ្ងល់អីខមមិនមកលេងភ្លេងខ្លួនបងមួយគីឡូ70បងណាទូមិនងាយខ្ញុំបញ្ជាក់ម្ដងទៀតណាបងណាកូន6យកបើចឹងស្ទាត់ខ្ញុំបន្តិចលេចឹងស្ទាត់ខ្ញុំមួយតង់លេលៀបខ្លួនមួយគីឡូ70បងយកឥឡូវចោះសោះជូនបង1គីឡូ45ដុល្លារបាទស្វា2បានស្វា2កក់1សប៊ូដោះខ្លួន1បាទសប៊ូដោះខ្លួន1សប៊ូកក់សក់មួយឈុតកក់1បតុន1បងសម្លាញ់ហើយស្លឹកឆ្នោតមកស្លឹកតបងសម្លាញ់តអត់មានអីបានចឹងបើចឹងស្ទាត់ទេហើយអញទៅនឹងទៅអីអញទៅមើលក្មេងក្មេងមិនតលាក់វ៉ាលីខ្ញុំយកតែមិនទេទៅទៅកុំនៅក្បែរអត់ដឹងចឹងកុំនៅក្បែរចាស់តទៅតទៅចាស់អត់អីអត់មានមកមើលអីមនុស្សចាស់ក្បាលហ្នឹងទៅមើលកូនក្មេងខ្លាចអញធ្លាក់ទឹកអីតែការអ្នកធំសញ្ញាស្វែងស្ដាំស្អីទេតបងនេះមកមើលឯងហ្នឹងបងបងចង់មកឲ្យឆ្ងល់ឲ្យខមមិនមកតោះបងបងអើយបងបងយកចុហួយនេះហ្នឹងក៏ចំណេញខ្លាំងដែរចុហួយ3ប្រអប់ស្អែ5បាទ3ប្រអប់ស្អែ5ឯងទៅបានស្លឹកឆ្នោត2ហ៎សបុលេលៀបខ្លួនមិនញ៉ែបេះដូងបាទបងបាទចុហួយ3ប្រអប់ស្អែ5តែបងយកឥឡូវលក់ជូនបង3ប្រអប់27បាទ3ប្រអប់27តែក្រោយ3ប្រអប់27តោះសណិតយកទូរស័ព្ទទៅឡាយក្រោយហ្មងមកជប់ចាយអឺចាំតោះមកមិញទឹកមិញអូនចាំផ្លែចាំផ្លែធម្មតាបានហើយបងមៃអីសិតចាំផ្លែទៀតមើលរៀងអត់ដល់រៀងធម្មតាធម្មតាបានហើយបងមៃហ្វេនហ្វេនចូលចិត្តចាយធម្មតាស្រាប់អីបងគាត់មានតែអីគាត់នេះបងចូលចិត្តញ៉ៃញ៉ៃញ៉ៃតាមឆ្វេងតាមស្ដាំអីទេខ្ញុំជីវិតមួយគេជីវិតមួយដែរបងមើលសាមញ្ញសាមញ្ញតែមានក្តីសុខដូចអ្នកសំណងនេះនេះមកបោចស្មៅអីអូនឈាមអញ្ចឹងអាណៃរាប់មកបោចស្មៅហីណែអូខ្ជិលញ៉ៃកុំខ្វល់នឹងអត់ខ្វល់នឹងឯងមានអីត្រូវខ្វល់មានអីត្រូវខ្វល់បងកាក់សំណល់ណែវ៉ាវស្អាតទេបងស្អាតទេបងស្អាតទេនេះមើលអាងទឹកឯងបងអាងទឹកបើធ្វើផ្ទះបើធ្វើផ្ទះបាន2ល្វែងអាងទឹកណាបាច់និយាយល្បងឯងបងមើលល្បងនេះឋានសួគ៌ក្រោមមេឃដូចនេះខ្សែនិយាយអញ្ចឹងឋានសួគ៌ក្រោមមេឃបងមើលឯង